ឬណាតកាវីនប៊ុនខេវិនមិនសំចៃមាត់រឿងអ្នកឆ្លៀតកេងប្រវាញ់តារាសម្ដែងតារាបង្ហាញម៉ូដនឹងជា Miss Univrse Cambodia ឆ្នាំ2018កញ្ញារឿនណាតតារាសម្ដែងនិងពិធីករលោកកាវីនរួមទាំងតារាសម្ដែងតារាបង្ហាញម៉ូដនិងជាគ្រូបង្វឹកបង្ហាញម៉ូដលោកប៊ុនខេវិនបានចេញមកប្រតិកម្មភ្លាមៗក្រោយពេលអាជីវករលោកទំនិញមួយចំនួនបានឆ្លៀតឱកាសដំឡើងតម្លៃទៅលើទំនិញផ្សេងៗដែលជាតម្រូវការចាំបាច់របស់អតិថិជនក្នុងពេលដែលសាលារាជធានីភ្នំពេញសម្រាប់បတ်ខ្ទប់ខណ្ឌមួយចំនួនក្នុងរាជធានីភ្នំពេញដោយកញ្ញារឿនណាតបានពោលទាំងឆ្ងល់ថាខ្ញុំសូមសួរបងបងដែលរស់នៅក្រៅប្រទេសពេលប្រទេសគេកំពុងមានបញ្ហាកូវីដចឹងអ្នកលក់ស្រុកគេឡើងថ្លៃអីវ៉ាន់ដូចអ្នកលក់អីវ៉ាន់នៅស្រុកខ្មែរអត់បងបងឯលោកកាវីនឯណោះវិញក៏បានជួនជាសំណូមពរនិងពោលដោយការបារម្ភថាសូមចិត្តបានទេបងប្អូនអាជីវករមួយចំនួនសូមកុំដំឡើងតម្លៃអីបើមិនចាំបាច់ព្រោះក្នុងពេលនេះយើងសុទ្ធតែជាអ្នកជួបបញ្ហាដូចគ្នាទេហើយម្យ៉ាងវិញទៀតក្នុងពេលលក់ដូរកុំភ្លេចការពារសុខភាពនិងអនាម័យរបស់បងប្អូនផងបីកុំបីការពារណាបងប្អូនតែបើយើងក្រឡេកទៅលោកប៊ុនខេវិនវិញហាក់ដូចជាក្តៅស្រឹកត្រជាក់ខ្លាំងគួរសមដោយលោកពូថាដឹងហើយឮហើយថាសម័យកូវីដម្នាក់ម្នាក់រកលុយមិនបានតែអ្នកលក់តាមផ្សារមួយចំនួនមួយរយៈនេះដូចជាឡើងថ្លៃសាច់ជ្រូកសាច់គោសម្បើមម៉េះនេះហើយពាក្យថាជួយគ្នាក្នុងគ្រាមានអាសន្នឬច្របាច់កគ្នាក្នុងគ្រាមានអាសន្នគូបញ្ជាក់ផងថានៅពេលតារាទាំង3រូបនេះចេញមកប្រតិកម្មបែបនេះក៏មានការបញ្ចេញមតិគាំទ្រពីមហាជននិងអ្នកគាំទ្ររៀងៗខ្លួនយ៉ាងភ្លុកទឹកភ្លុកដីដោយសារសម្ដីដ៏មានន័យនិងចាក់ដោតទាំងនេះបានទទួលព័ត៌មានថ្មីៗបានរហ័សក្នុងទំព័រ Facebook ស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ូលីស9 CTV9 HD សូមធ្វើតាមការណែនាំជំហានទី1ចុចលុបពាក្យ Following ជំហានទី2ចុចលុបពាក្យ See First ជាការស្រេចអរគុណសម្រាប់ការគាំទ្រដើម្បីទទួលបាននូវវីដេអូថ្មីៗមុនគេសូមចូលទៅកាន់ YouTube VA CTV9 HD លោកអ្នកនឹងឃើញ CTV9 HD Official Channel សូមចុចលុបពាក្យ Subscribe បន្ទាប់មកចុចលុបសញ្ញាកណ្ដឹងលោកអ្នកនឹងឃើញពាក្យ You Get All Notification ជាការស្រេចអរគុណសម្រាប់ការគាំទ្រ